วิญญาณនៅក្រោមដើមត្នោតនៅចុងភូមិព្រៃស្រែឆ្ងាយមួយមានដើមត្នោតចាស់មួយឈរដាច់ដោយឡែកពីគេវាធំខ្លាំងសាខាវែងប៉ោងហើយដើមរឹងដូចថ្មអ្នកភូមិនិយាយថាវាមានអាយុកាលជាង100ឆ្នាំមកហើយតែអ្វីដែលធ្វើឲ្យវាល្បីមិនមែនព្រោះវាចាស់ទេគឺព្រោះគ្រឿងខ្មោចដែលភ្ជាប់ជាមួយវាមនុស្សចាស់តែងតែប្រាប់កូនចៅថាកុំទៅជិតដើមត្នោតនោះពេលយប់បើមិនចង់ឃើញអ្វីដែលមិនគួរឃើញគ្មាននរណាអាចបញ្ជាក់បានថារឿងនោះពិតឬមិនពិតទេតែមានមនុស្សមួយចំនួនដែលអះអាងថាពួកគេបានឮសំឡេងស្ត្រីយំនៅពេលយប់ស្ងប់មនុស្សខ្លះនិយាយថាពួកគេបានឃើញស្រមោលសក់វែងស្លៀកខោអាវឈរនៅក្រោមដើមត្នោតពេលព្រះច័ន្ទពេញវីរៈជាក្មេងប្រុសវ័យ18ឆ្នាំមិនជឿរឿងខ្មោចឡើយគាត់ជាមនុស្សក្លាហានហើយចូលចិត្តបញ្ចេញមតិយ៉ាងត្រង់ពេលមិត្តភក្តិនិយាយពីរឿងខ្មោចគាត់តែងតែសើចហើយនិយាយថាខ្មោចអីបើមានពិតមកឲ្យខ្ញុំឃើញម្ដងមកថ្ងៃមួយពេលព្រះអាទិត្យលិចក្រោយភ្នំវីរៈអង្គុយជាមួយមិត្តភក្តិ3នាក់នៅចំហៀងផ្ទះពួកគេនិយាយពីរឿងដើមត្នោតនោះមិត្តម្នាក់ឈ្មោះសុភានិយាយដោយសំឡេងខ្លាំងយប់មិញបងខ្ញុំបានឮសំឡេងនារីយំនៅទីនោះក៏វីរៈសើចតបអាចជាសត្វឬខ្យល់បក់ប៉ុណ្ណោះទេអ្នកទាំងអស់គ្នាមើលរឿងខ្មោចច្រើនពេកហើយសុភាចាប់អារម្មណ៍បើអញ្ចឹងអ្នកហ៊ានទៅពិនិត្យមើលយប់នេះទេវីរៈមិនស្ទាក់ស្ទើរឡើយហ៊ានខ្ញុំនឹងទៅឲ្យអ្នកទាំងអស់គ្នាឃើញថាវាគ្មានអ្វីទេយប់នោះមេឃងឹតមានតែពន្លឺព្រះច័ន្ទបន្តិចខ្យល់បក់ត្រជាក់ធ្វើឲ្យស្លឹកឈើក្រឡុកគ្នាវីរៈកាន់ភ្លើងចង្គៀងតូចមួយហើយដើរចេញពីផ្ទះទៅទីចុងភូមិពេលគាត់កាន់តែជិតដើមត្នោតអារម្មណ៍ចម្លែកមួយកើតឡើងក្នុងចិត្តទោះគាត់មិនជឿខ្មោចក៏ដោយក៏បេះដូងចាប់ផ្ដើមលឿនមិនអីទេគ្រាន់តែខ្យល់គឺគាត់និយាយលួចដើម្បីលួងខ្លួនឯងពេលទៅដល់ដើមត្នោតទីនោះស្ងប់ខ្លាំងដូចជាគ្មានសត្វរស់នៅឡើយសូម្បីតែសំឡេងសត្វល្អិតក៏ដូចជាបាត់បង់ភ្លាមមានសំឡេងស្រាលចេញពីខ្យល់ជួយខ្ញុំផងវីរៈឈប់ដើរភ្នែកធំបេះដូងបុកខ្លាំងនរណាគាត់ស្រែកសួរគ្មានចម្លើយតែសំឡេងនោះក៏មកម្ដងទៀតខ្ញុំនៅទីនេះគឺវីរៈកាន់ភ្លើងចង្គៀងហើយដើរចុះទៅក្រោមដើមត្នោតពន្លឺភ្លើងបំភ្លឺដេសាមនឹងរੂដើមធំបន្ទាប់មកគាត់ឃើញអ្វីមួយស្រមោលស្ត្រីម្នាក់អង្គុយបត់ខ្លួនសក់វែងគ្រប់មុខស្លៀកខោអាវស្បែកចាស់ខ្មៅអ្នកជានរណាវីរៈសួរទាំងភ័យនាងមិនឆ្លើយភ្លាមទេនាងលើកក្បាលឡើងយឺតពន្លឺចង្គៀងប៉ះទៅមុខនាងភ្នែកទេគ្មានពន្លឺស្បែកស្លេកដូចមនុស្សស្លាប់យូរហើយវីរៈដើរថយក្រោយភ្លាមខ្មោចនាងនិយាយដោយសំឡេងស្ងួតកុំខ្លាចខ្ញុំមិនចង់ធ្វើអ្វីអ្នកទេហើយហេតុអ្វីអ្នកនៅទីនេះវីរៈសួរនាងស្ងៀមបន្តិចមុននឹងនិយាយខ្ញុំត្រូវបានគេក្បត់ខ្យល់បក់ខ្លាំងឡើងស្លឹកថ្នោតត្រសូរដូចសំឡេងមនុស្សស្រែកនាងបន្តខ្ញុំស្រឡាញ់បុរសម្នាក់តែគាត់លួចនាំខ្ញុំមកទីនេះហើយសម្លាប់ខ្ញុំគឺវីរៈមានអារម្មណ៍ត្រជាក់ចូលដល់ឆ្អឹងហេតុអ្វីព្រោះគាត់មិនចង់ឲ្យនរណាដឹងខ្ញុំមានកូនជាមួយគាត់គឺសំឡេងនាងកាន់តែសោកសៅទឹកភ្នែកពណ៌ខ្មៅហូរចេញពីភ្នែកចាប់តាំងពីថ្ងៃនោះវិញ្ញាណខ្ញុំមិនអាចចាកចេញពីទីនេះបានគឺវីរៈស្ងៀមមិនដឹងថាត្រូវធ្វើអ្វីនាងលួចមើលគាត់ដោយភ្នែកទេជួយខ្ញុំផងឲ្យខ្ញុំបានសុខគឺភ្លាមនោះពន្លឺចង្គៀងរលត់ទីនោះងឹតពេញលេញវីរៈភ័យខ្លាំងរត់ចេញដោយមិនមើលក្រោយតែសំឡេងនាងតាមពីក្រោយកុំចោលខ្ញុំថ្ងៃបន្ទាប់វីរៈមិនដូចមុនទៀតឡើយមុខគាត់ស្លេកហើយមិននិយាយច្រើនគាត់ប្រាប់អ្នកភូមិអំពីអ្វីដែលបានឃើញមនុស្សចាស់ស្ដាប់ហើយនិយាយថាវាជាវិញ្ញាណដែលមិនបានសុខត្រូវធ្វើពិធីជួយនាងព្រះសង្ឃនិងអ្នកភូមិបានទៅកាន់ដើមត្នោតពួកគេចុះបួងសួងនិងអធិស្ឋានដើម្បីឲ្យវិញ្ញាណនោះបានទៅកន្លែងល្អ
នៅពេលពិធីចប់ខ្យល់ឈប់បក់ទីនោះស្ងប់ស្ងាត់វិញចាប់តាំងពីថ្ងៃនោះទៅមិនមានអ្នកណាយសំឡេងយំទៀតឡើយប៉ុន្តែខ្លះនៅភូមិយើងនិយាយថានៅពេលយប់ពេញព្រះច័ន្ទបើអ្នកឈរឆ្ងាយមើលទៅដើមត្នោតនោះយូរពេកអ្នកនឹងឃើញស្រមោលស្ត្រីម្នាក់ឈរនៅទីនោះមិនមែនដើម្បីខ្លាចទេតែដើម្បីរង់ចាំនរណាម្នាក់ដែលមិនត្រឡប់មកវិញ